ជាសហការខ្លាំងណាស់ករណីឆែកឃ្លាំងស្តុកគ្រាប់ក្នុងទីបញ្ជាការយោធាភូមិភាគទី3នៃខេត្តកំពង់ស្ពឺសមត្ថកិច្ចគ្រប់គ្រងស្ថានភាពបានហើយខេត្តកំពង់ស្ពឺដោយករណីឆែកឃ្លាំងស្តុកគ្រាប់ក្នុងទីបញ្ជាការយោធាភូមិភាគទី3នៃខេត្តកំពង់ស្ពឺសមត្ថកិច្ចគ្រប់គ្រងស្ថានភាពបានហើយដោយសមត្ថកិច្ចជំនាញបានសម្រុកចូលដើម្បីបាញ់ទឹកពន្លត់អគ្គីភ័យដែលកំពុងតែឆាបឆេះហើយឈានទៅដល់ការគ្រប់គ្រងស្ថានភាពឲ្យមានលក្ខណៈប្រក្តីឡើងវិញនេះបើយោងតាមការដឹងពីមន្ត្រីសមត្ថកិច្ចនៅកន្លែងកើតហេតុហើយសមត្ថកិច្ច5ក្នុងលក្ខខណ្ឌមិនបញ្ជាក់ឈ្មោះបានឲ្យដឹងថានៅម៉ោងប្រមាណជាង 4:44 នាទីថ្ងៃទី27ខែមេសាឆ្នាំ2024ស្នូគ្រាប់បានស្ងប់ស្ងាត់លេងផ្ទុះសមត្ថកិច្ចជំនាញមានកម្លាំងអាវុធហត្ថនៅក្បាលនិងអង្គភាព711ដែលត្រៀមបង្ការបានសម្រុកចូលទៅចំណុចទីតាំងឃ្លាំងស្តុបគ្រាប់នោះដើម្បីធ្វើការបាញ់ទឹកសន្ធប់ឲ្យភ្លើងរលត់ស្របពេលនោះដែរភ្លៀងក៏បានបង្អុលធ្លាក់ហាក់ជួយស្រោចស្រពនិងបាញ់ពន្លត់ជាមួយសមត្ថកិច្ចផងដែរទើបបានគ្រប់គ្រងស្ថានភាពបានទាំងនឹងការគ្រប់គ្រងសភាពការបានប្រភពក៏បានបង្ហើបដែរថាមានមន្ត្រីយោធាយ៉ាងតិច20នាក់បានបាត់បង់អាយុជីវិតនៅក្នុងហេតុការណ៍នោះគណៈដែលពួកគេកំពុងរៀបចំទុកដាក់គ្រាប់ដែលចល័តមកពីខេត្តកោះកុងនិងប្រជាពលរដ្ឋជិតខាងជាច្រើនអ្នករួមទាំងកុមារផងដែរបានរងរបួសហើយកំពុងទទួលការសង្គ្រោះពីក្រុមគ្រូពេទ្យចំនួនអ្នកស្លាប់នេះដែរនិងអាចមានការកើនឡើងបន្ថែមទៀតគណៈដែលសមត្ថកិច្ចគ្រប់គ្រងសុខភាពការបានទាំងស្រុងនិងស្រាវជ្រាវបន្ថែមពីអ្នកដែលស្ថិតនៅក្បែរកន្លែងកើតហេតុនោះឃ្លាំងផ្ទុកគ្រាប់យុទ្ធភ័ណ្ឌក្នុងទីបញ្ជាការយោធាភូមិភាគទី3ស្ថិតនៅក្នុងភូមិចំការដងសង្កាត់ច្បារមនក្រុងច្បារមនខេត្តកំពង់ស្ពឺបានរកការឆាបឆេះគណៈគ្រាប់ធុនធំមួយគ្រាប់បានផ្ទុះនិងគ្រាប់ធុនតូចជាច្រើនគ្រាប់ផ្សេងទៀតបានផ្ទុះបន្តបន្ទាប់ដែលហេតុការណ៍ដ៏រន្ធត់នេះបានកើតឡើងនៅម៉ោងប្រមាណជាង 2:30 នាទីរសៀលថ្ងៃទី27ខែមេសាឆ្នាំ2024នេះ